ស្វាគមន៍មកកាន់ Channel YouTube Online Sport TV កូនអតីតខ្សែប្រយុទ្ធបាសេឡូណាជាកីឡាកររ៉ូម៉ាក្មេងបំផុតទាត់ចូលនៅ UCL Eden Zico បានសុទ្ធបាល់បញ្ចូលទី3គ្រាប់ហើយ Justin Clovert ក្លាយជាអ្នករកគ្រាប់បាល់ក្មេងជាងគេរបស់ AS Roma ក្នុងក្របខ័ណ្ឌ Champions League ពេលឈ្នះ 5-0 លើ Victoria Justin Clovert ដែលជាកូនប្រុសរបស់អតីតខ្សែប្រយុទ្ធហូឡង់ Patrick Clovert បានសុទ្ធបញ្ចូលទីគ្រាប់ទី4របស់ Roma និងជាគ្រាប់បាល់ដំបូងសម្រាប់ក្លឹបនៅអឺរ៉ុបZico បានសុទ្ធបញ្ចូលទីក្នុងនាទីទី92ដើម្បីក្លាយជាកីឡាករទី1របស់ក្រុម Roma ដែលធ្វើបាន Hat-trick នៅ Champions League Senski Under ក៏រកបានគ្រាប់បាល់សម្រាប់ Roma ដែលឡើងនៅឈើក្នុងចំណាត់ថ្នាក់លេខ3ក្នុងពូជីដែលមានពិន្ទុស្មើនឹងក្រុមម្ចាស់ជើងឯក Real Madrid គ្រាប់បាល់របស់ Clovert បានកើតឡើងនៅពេលដែលរូគេបានសុទ្ធបញ្ចូលទីពីចម្ងាយយ៉ាងមុតស្រួចកីឡាករវ័យ16ឆ្នាំបានអបអរសាទរដោយការអាលយឺតដែលមានឈ្មោះរបស់អតីតមិត្តរួមក្រុមអាហ្សាក់គឺអាប់ឌីហាក់នូរីដែលបានបាត់បង់ជីវិតក្រោយប៉ះទង្គិចក្បាលអំឡុងពេលមិត្តភាពកាលពីឆ្នាំមុនអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV